បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយបាទបង្ហាញអំពីឧបលោ3ទឹកណាបាទឧបលោ3ទឹកនេះវាមានម៉ាកជាហោវាបាទម៉ាក number 1បាទម៉ាក number 1ហើយកម្លាំងវា400វ៉ាត់ណាបាទអានេះគឺប្រភេទឧបលោស៊េរីថ្មីបាទរូបរាងថ្មីកម្លាំងថ្មីហើយគុណភាពក៏ថ្មីដែរព្រោះនេះស្អាតមែនតើណាបាទវាធ្វើមេដែកតូចទេបាទមេដែកវាតូចទេមេដែកបាទមេដែកមកទឹកបន្តិចតូចមែនប៉ុន្តែធ្ងន់ហ្មងមើលណាធ្ងន់ហើយធន់លឺល្អមែនតើបាទបើសិនតែយើងមើលទៅយើងគិតថាអូមេដែកតូចនេះប្រហែលជាមិនសូវខ្លាំងទេប៉ុន្តែច្រឡំឲ្យបងប្អូនណាបាទសំលេងអស់តោះអានេះយើងយកមកធ្វើធុងអកកេះអកកដងធុងដាក់នៅផ្ទះអីលយមែនតើតូចមែនប៉ុន្តែធ្ងន់ណាបងប្អូនបាទលើកមកមុំមកឆ្ងាញ់ដែរណាបាទជាចុចមកស្អាតហើយឆ្អឹងឆ្អឹងលយមែនតើកម្លាំងវា400វ៉ាត់ចំណែកឯកន្លោតវាវិញមេដែកវាតូចប៉ុណ្្នឹងកន្លោតវា75កន្លះណាបាទកន្លោតវានេះតាមរុនហើយទីទូចនេះបាទ75កន្លះធំមែនតើធំជាងធម្មតា75នេះ75កន្លះណាហើយកលែកយើងមកមើលចំោះហើយនឹងក្តាស់វាចុះបាទអែមែនតើក្តាស់វាបាទខ្មៅរលើបរលោងហើយស្អាតមែនតើបាទហើយសំឡេងលឺជះឆ្វាចអមែនតើលឺទាំងបាសលឺទាំងជ្រៀងណាបាទបងប្អូនមើលចុះណាបាទអានេះក៏ហៅថាប្រភេទបណិតណាបាទគេធ្វើមកស្អាតណាបាទអានេះម៉ាកយាហោវាម៉ាក number 1បងប្អូនណាម៉ាក number 1បាទបច្ចៈផងដែរអេវ៉ាន់នេះអេវ៉ាន់បោះថៃណាមិនមែនបោះចិនទេបាទហើយក៏មែនបោះតៃវ៉ាន់អីដែរបាទម៉ាកយាហោបោះថៃណាបាទហើយតម្លៃក៏វារៀងថ្លៃដែរបាទអីអានេះគឺជាកេះរបស់វាជួយខ្ញុំយកកេះវាមកទីបាទនេះគឺកេះរបស់វាបាទម៉ាក number 1ហើយនេះព័ត៌មានវានៅខាងនេះទាំងអស់វាសរសេរមកស្អីទេនេះសិតតាសថៃអសអីទេបាទបាទជាស្រ័យបងប្អូនណាអត់ស្រួលខ្លួនសោះណាបាទអានេះយើងយកមកធ្វើធុងសំលេងជ្រៀងឬស្អាតមែនតើណាសំលេងបាសវាគឺចេញមកមកឆ្ងាញ់ណាហើយទម្ងន់ធ្ងន់គួរសមណាប្រហែលជា5គីឡូដែរណាមេដែកប៉ិនកដៃនឹងបាទធ្ងន់ដែរណាបាទគឺស្អាតមែនតើបងប្អូនមើលចុះបាទយើងយកទៅប្រើទៅគឺអែមម្ដងបាទចាំមើលខ្ញុំសាកសលេងវាលឺឆ្វាចហ្មងបាទអូនអត់មានការអ្វីងើបឡើយសូ
បងតើបាទចឹងអរគុណច្រើនបងប្អូនបើសិនជាត្រូវការប្រភេទឧបលោល្អល្អផេតសាប់តូចធំអំភ្លីតូចធំអាចកំងតេតតងតាមខ្ញុំបានណាបាទអរគុណច្រើនណា